ដំណាងរាជពីខាងគណៈបកកណ្ដាលអំណាចនៅក្នុងសហរដ្ឋអាមេរិកអះអាងថារដ្ឋសភាអាមេរិកនឹងអនុម័តលើសេចក្តីព្រៀងច្បាប់មួយចំនួនក្នុងពេលឆាប់ៗខាងមុខនេះដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់របបលោកហ៊ុនសែនឲ្យងាកមករកការគោរពគោលការណ៍ប្រជាធិបតេយ្យនិងបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមនៅក្នុងការបោះឆ្នោតនាពេលខាងមុខនេះសូមលោកអ្នកនាងទស្សនាបទសម្ភាសន៍របស់លោកតាំងសារដាជាមួយនឹងលោកថេតយូហូតំណាងរាជសហព័ន្ធរបស់សហរដ្ឋអាមេរិកពីខាងគណៈបកសាធារណរដ្ឋជំវិញគម្រោងជំរុញឲ្យមានការកែប្រែគោលជំហររបស់រដ្ឋាភិបាលអាមេរិកដែលបានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលកាត់ដេរដល់កម្ពុជាកាលពីពេលថ្មីៗនេះ Hello how are you សួស្តីសុខសប្បាយទេលោកថេតយូហូបាទសុខសប្បាយទេបាទលោកសារដាបាទរហូតមកទល់ពេលនេះតាហើយរបបលោកហ៊ុនសែននៅតែមានផែនការមិនឲ្យគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខទៀតតើលោកមានផែនការអ្វីខ្លះក្នុងការដាក់សម្ពាធបង្ខំឲ្យលោកហ៊ុនសែននឹងបើកឲ្យគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតនឹងបាទបាទជាការពិតយើងចង់បានការបោះឆ្នោតដោយបើកចំហមួយសម្រាប់គណៈបកនយោបាយប៉ុន្តែប្រសិនបើអវត្តមានគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរំលាយចោលការបោះឆ្នោតនឹងមិនអាចធ្វើទៅរួចនោះទេបញ្ហានេះគឺត្រូវពឹងផ្អែកទៅលើប្រជាពលរដ្ឋទូទៅត្រូវហ៊ានក្រោកឈរឡើងទាមទារដល់របបលោកហ៊ុនសែនថាពួកគេត្រូវការគណៈបកសង្គ្រោះជាតិមកវិញប្រសិនបើប្រជាពលរដ្ឋខ្មែរមិនអាចធ្វើដូច្នេះបានទេការបោះឆ្នោតក៏មិនមែនជាការបោះឆ្នោតមួយធ្វើឡើងដោយសេរីនិងយុត្តិធម៌នោះដែរវានឹងជាដំណើរការប្រជាធិបតេយ្យមួយដ៏អៀនខ្មាស់បំផុតហើយយើងឈរនៅខាងប្រជាពលរដ្ឋខ្មែរដែលចង់បានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទបាទលោកថេតយូហូលោកអាឡែនលូវែនថុលកាលពីសប្តាហ៍កន្លងទៅនេះប្រាប់ខ្ញុំថាលោកនឹងកំពុងធ្វើសកម្មភាពច្បាប់មួយអំពីបញ្ហាកម្ពុជាហើយតើច្បាប់នោះធ្វើហើយឬនៅហើយនឹងអនុម័តនៅពេលណាដែរបាទយើងនឹងបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅកាន់គណៈកម្មាធិការនៃរដ្ឋសភានៅពី2-3អាទិត្យទៀតនេះសេចក្តីព្រាងច្បាប់នេះមានឈ្មោះថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាច្បាប់នោះនឹងដាក់សម្ពាធទៅដល់មន្ត្រីទាំងឡាយណាដែលកំពុងធ្វើបាបប្រជាពលរដ្ឋរបស់ខ្លួនតាមរយៈការដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងការរឹតបន្តឹងបញ្ហាពាណិជ្ជកម្មរបស់ពួកគេដូចជាលោកដឹងហើយថាកម្ពុជាពឹងផ្អែកលើការនាំចេញផលិតផលសម្លៀកបំពាក់របស់ខ្លួនចំនួនដល់ទៅ 25% មកកាន់សហរដ្ឋអាមេរិកបញ្ហានេះយើងអាចធ្វើការដាក់ទណ្ឌកម្មទៅដល់គោលនយោបាយពាណិជ្ជកម្មបានប្រសិនបើរបបលោកហ៊ុនសែនមិនគោរពកិច្ចព្រមព្រៀងនានានិងអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសដែលធានាអំពីការគោរពសិទ្ធិមនុស្សសិទ្ធិក្នុងការបញ្ចេញមតិនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យទីនោះតើសេចក្តីព្រៀងច្បាប់នោះលេខប្រមាណដែរបាទអូខ្ញុំមិនទាន់មានលេខសម្រាប់សេចក្តីព្រៀងច្បាប់នេះនៅឡើយទេបាទប៉ុន្តែសេចក្តីព្រៀងច្បាប់នឹងលោកកំពុងតែតាក់តែងវានៅឡើយមិនចឹងអូសេចក្តីព្រៀងច្បាប់នេះយើងបានធ្វើរួចរាល់ហើយហើយយើងកំពុងរងចាំធ្វើបទបង្ហាញឬធ្វើការបោះស្រាយបន្តក្នុងរយៈពេល2ទៅ3សប្តាហ៍ខាងមុខទៀតយើងនឹងអនុម័តវាហើយបាទបាទតាមខ្ញុំដឹងគឺថាលោកអេរ៉ូយក៏មានសេចក្តីព្រៀងច្បាប់មួយអំពីបញ្ហាកម្ពុជាដែរប្រសិនបើសេចក្តីព្រៀងច្បាប់របស់លោកនិងលោកអេរ៉ូយអនុម័តនៅក្រោយការបោះឆ្នោតជាតិវិញតើលោកយល់ថាវានឹងយឺតពេលដែរទេសម្រាប់ការដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែនហ្នឹងបាទប្រហែលវាមានភាពយឺតយ៉ាវសម្រាប់ការបោះឆ្នោតនៅកម្ពុជាមែនហើយក្នុងការអនុម័តសេចក្តីព្រៀងច្បាប់ទាំងនេះក៏ប៉ុន្តែគោលបំណងនៃសេចក្តីព្រៀងច្បាប់ទាំងនេះគឺសំដៅទៅដល់ការដាក់សម្ពាធទៅលើមនុស្សទាំងឡាយណាដែលបានបំផ្លាញមូលដ្ឋានគ្រឹះនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីឆ្នាំ1991ច្បាប់នេះនឹងដាក់ទណ្ឌកម្មដល់បុគ្គលទាំងឡាយណាដែលកំពុងធ្វើទុកបុកម្នេញទៅដល់គណៈបកប្រឆាំងនិងមេដឹកនាំគណៈបកប្រឆាំងដែលមានទស្សនៈផ្ទុយពីលោកហ៊ុនសែនដំណើរការអនុម័តច្បាប់ទាំងនេះវាមានលក្ខណៈយឺតយ៉ាវបន្តិចហើយមិនដូចអ្វីដែលយើងចង់បាននោះទេប៉ុន្តែវាជាការផ្ដល់នូវសេចក្តីសង្ឃឹមដល់ពលរដ្ឋខ្មែរថាសហរដ្ឋអាមេរិកនឹងមិនដកថយគោលជំហររបស់ខ្លួននោះទេហើយយើងនឹងបន្ថែមការដាក់សម្ពាធរបស់យើងថែមទៀតដូច្នេះគោលបំណងរបស់យើងគឺដាក់សម្ពាធបន្ថែមដល់រដ្ឋាភិបាលកម្ពុជាដោយជាការកាត់ផ្ដាច់ជំនួយបរទេសទាំងអស់លើកលែងតែជំនួយមនុស្សធម៌ប៉ុណ្ណោះហើយប្រកាសណាស់យើងនឹងដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុដល់របបលោកហ៊ុនសែនតែម្ដងបាទលោកដឹងទេថាពលរដ្ឋខ្មែរបានសរសេររិះគន់សភាសហរដ្ឋអាមេរិកថាពួកគេនឹងមានការអសង្ឃឹមដែលសភាសហរដ្ឋអាមេរិកនឹងមានភាពយឺតយ៉ាវក្នុងការចាត់វិធានការដល់របបលោកហ៊ុនសែន
ពីព្រោះគេចង់ឃើញថាសហរដ្ឋអាមេរិកមានវិធានការជាបន្តមួយដើម្បីជំរុញឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតបានតើលោកមានប្រតិកម្មយ៉ាងណាដែរបាទ បាទលោកត្រូវដឹងថាសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញខ្លះមកហើយហើយអ្វីដែលយើងត្រូវធ្វើនោះគឺដាក់សម្ពាធទៅដល់ពួកគេបន្ថែមទៀតនេះជាសន្តិវិធីមួយនៅក្នុងការដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាហើយយើងក៏ត្រូវមើលទៅលើប្រទេសចិនផងដែរដែលប្រទេសមួយនេះកំពុងតែបំផ្លាញដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាដោយការប្រើឥទ្ធិពលរបស់ខ្លួនតាមរយៈការចេះល
ក៏ប៉ុន្តែយើងខិតខំធ្វើអ្វីដែលអាចធ្វើទៅបានហើយគោលបំណងរបស់យើងគឺអនុម័តច្បាប់នេះឲ្យចេញនៅក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះទៀតបាទលោកថេតយូហូតើច្បាប់នេះមានអធិបុលយ៉ាងណាដែរបាទប្រទេសកូរ៉េខាងជើងជាឧទាហរណ៍ស្រាប់សម្រាប់ប្រទេសកម្ពុជាវិញមិនថាតែអាមេរិកនោះទេគឺមានប្រទេសចំនួន45ទៀតបានថ្កោលទោសនៅអំពើរបស់លោកហ៊ុនសែនដែលបានធ្វើកន្លងមកប្រសិនបើយើងរួមគ្នាជាធ្លុងមួយវិញវានឹងមានប្រសិទ្ធភាពបំផុតនៅក្នុងការផ្ដល់អធិបុលថែមទៀតទៅដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងការចាត់វិធានការដល់របបលោកហ៊ុនសែនតែម្ដងបាទបាននៅសល់តែរយៈពេល5ថ្ងៃទៀតប៉ុណ្ណោះគឺដល់ថ្ងៃបិទបញ្ចប់ការចុះបញ្ជីឈ្មោះគណៈបកនយោបាយទាំងអស់ហើយហើយនៅពេលនេះក៏នៅមិនទាន់មានពលឺនៃការបើកភ្លើងខៀវឲ្យគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតដែរតើវាអាចយឺតពេលដែរទេសម្រាប់ការដាក់សម្ពាធដល់របបលោកហ៊ុនសែនហ្នឹងបាទខ្ញុំគិតថាគ្រាន់តែជាការអួតអាងរបស់លោកហ៊ុនសែនតែប៉ុណ្ណោះដែលបើកឲ្យមានគណៈបកផ្សេងទៀតចូលរួមការបោះឆ្នោតក៏ប៉ុន្តែវាជាការបោះឆ្នោតដ៏អាម៉ាស់ជាទីបំផុតយើងដឹងហើយថាការបោះឆ្នោតនោះជាការបោះឆ្នោតคล้ายๆដោយសារតែរបបក្រុងភ្នំពេញបានរំលាយគណៈបកប្រឆាំងដ៏ធំដែលមានអាសនៈជាច្រើននៅក្នុងរដ្ឋសភានិងមានចលនាគ្រប់គ្រងគណៈបកនេះដ៏ច្រើនសន្ធឹកសន្ធាប់លោកហ៊ុនសែនបានទាត់ចោលគណៈបកប្រឆាំងដ៏ធំមួយនេះចេញហើយឲ្យគណៈបកតូចតាជាច្រើនទៀតចូលរួមការបោះឆ្នោតដើម្បីប្រកាសថាខ្លួនបើកឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែអ្នកណាក៏ដឹងដែរថាការបោះឆ្នោតបែបនេះគឺជាការបោះឆ្នោតបោកបញ្ឆោតគឺជាការបោះឆ្នោតបែបកំភ្លុកកំ្លែងมันអាចយកជាការបាននោះទេបាទហើយអ្វីដែលលោកហ៊ុនសែនធ្វើដូច្នេះគឺដោយសារតែគាត់ខ្លាចគាត់បន្ទុកចិត្តខ្លួនឯងជាពិសេសខ្លាចបាត់បង់អំណាចតែម្ដងដូច្នេះគាត់ធ្វើអ្វីដែលអាចធ្វើទៅបានដើម្បីបន្តក្តោបក្តាប់អំណាចបន្តទៀតបាទបាទចុះប្រសិនបើលោកហ៊ុនសែនប្រកាសឈ្នះការបោះឆ្នោតជាតិនៅពេលខាងមុខនេះមែនតើភាពស្របច្បាប់នៃរដ្ឋាភិបាលរបស់គាត់ក្នុងអាណត្តិទី6ហ្នឹងមានន័យយ៉ាងណាដែរលោកថេតយូហូបាទខ្ញុំគិតថាលោកហ៊ុនសែននឹងជាប់ឆ្នោតប៉ុន្តែជាប់ឆ្នោតដោយការប្រួយបារម្ភច្របូកច្របល់ជាទីបំផុតប្រសិនបើអ្នកឯងទាត់ចោលគណៈបកប្រឆាំងដ៏ធំអ្នកឯងក៏ជាអ្នកដែលទាត់ចោលនៅសម្លេងរបស់ប្រជាពលរដ្ឋជាច្រើនដែលគាំទ្រគណៈបកមួយនេះដែរលោកហ៊ុនសែននឹងទទួលបានសម្លេងគាំទ្រពិតមែនប៉ុន្តែវាមិនមែនជាសម្លេងដែលក្រោកឈរទាមទារឲ្យមានការផ្លាស់ប្ដូរតាមបែបលទ្ធិប្រជាធិបតេយ្យឡើយនេះហើយជាអ្វីដែលគាត់ភ័យខ្លាចគឺការបាត់បង់អំណាចរបស់គាត់តែម្ដងបាទបាទរដ្ឋាភិបាលក្រុង Washington កាលពីពេលថ្មីៗនេះបានផ្ដល់នៅប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលធ្វើដំណើរដល់កម្ពុជារហូតដល់ឆ្នាំ2020តើនេះគឺជាការលើកទឹកចិត្តឬគឺជាការផ្ដល់រង្វាន់ដល់របបក្រុងភ្នំពេញដែលកំពុងធ្វើដំណើរផ្ទុយទៅនឹងការខិតខំរបស់រដ្ឋសភាដើម្បីធ្វើច្បាប់ដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែនដែរទេបាទបាទនេះគឺជាអ្វីដែលយើងកំពុងតែពិនិត្យមើលលើសេចក្តីព្រាងច្បាប់របស់យើងដើម្បីលុបចោលការសម្រេចផ្ដោប្រព័ន្ធអនុគ្រោះពន្ធនេះពីព្រោះយើងមិនអាចលើកទឹកចិត្តឬផ្ដោរង្វាន់ដល់របបក្រុងភ្នំពេញបាននោះទេក្នុងរយៈពេល25ឆ្នាំមកនេះសហរដ្ឋអាមេរិកបានវិនិយោគទុននៅកម្ពុជាដែលមានទឹកប្រាក់ជាង1700លានដុល្លារដូច្នេះយើងមិនអាចផ្ដោរង្វាន់ដល់អំពើអាក្រក់របស់លោកហ៊ុនសែននោះបានទេចំណុចទាំងអស់នេះហើយដែលយើងនឹងពិនិត្យយ៉ាងល្អិតល្អន់ទៅលើច្បាប់របស់យើងដើម្បីដកហូតប្រព័ន្ធអនុគ្រោះពន្ធទាំងនោះមកវិញបាទបាទលោកថេតយូហូសមាជិកព្រឹទ្ធសភាអាមេរិកកាំងថ្នាក់មូលដ្ឋានប្រចាំរដ្ឋ Washington ពីររូបគឺលោក Dirk Erickson និងលោក Michael Bumgarner បានធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាពួកគេបានជួបលោកហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតដើម្បីបង្កើននៅទំនាក់ទំនងពាណិជ្ជកម្មនិងមិត្តភាពជាមួយរបបក្រុងភ្នំពេញស្របពេលដែលកម្ពុជានឹងកំពុងមានវិបត្តិធ្ងន់ធ្ងរ
តើលោកយល់យ៉ាងណាដែរចំពោះវត្តមានរបស់សមាជិកប្រសិទ្ធិអាមេរិកកាំងទាំងនោះស្របពេលដែលតំណាងរាជសហព័ន្ធរបស់អាមេរិកនៅទីនេះកំពុងស្វែងរកការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនទៅវិញនោះបាទខ្ញុំយល់ថាក្រុមសមាជិកប្រសិទ្ធិថ្នាក់ត្រឹមកម្រិតរដ្ឋទាំងនោះកំពុងបង្ហាញសញ្ញាខុសសម្រាប់បណ្ដាប្រទេសផ្សេងៗទៀតគឺត្រឹមត្រូវហើយដែលយើងត្រូវបង្កើនទំនាក់ទំនងពាណិជ្ជកម្មនិងមិត្តភាពប៉ុន្តែសម្រាប់របបលហ៊ុនសែននេះដែលកំពុងតែកំទេចគោលការណ៍លទ្ធិប្រជាធិបតេយ្យចោលហើយនាំគ្នាទទួលស្គាល់នៅទង្វើទាំងនេះថាជាសកម្មភាពល្អនោះវាគឺជាការបញ្ជូនសញ្ញាខុសសម្រាប់ពលរដ្ឋខ្មែរយើងដឹងហើយថាប្រជាពលរដ្ឋខ្មែរចាត់ទុកសហរដ្ឋអាមេរិកជាប្រទេសគំរូរបស់ពួកគេនៅក្នុងបុព្វហេតុសេរីភាពនិងលទ្ធិប្រជាធិបតេយ្យខ្ញុំចង់បញ្ជាក់ប្រាប់ទៅដល់ពលរដ្ឋខ្មែរទូទៅឲ្យបានច្បាស់ថាក្រុមសមាជិកប្រសិទ្ធិទាំងនោះមិនមែនជាតំណាងឲ្យគោលនយោបាយការបរទេសសហរដ្ឋអាមេរិករដ្ឋាភិបាលអាមេរិកនិងក្រសួងការបរទេសអាមេរិកនោះទេខ្ញុំយល់ថាពួកគេកំពុងតែដើរផ្ទុយពីទិសដៅរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកប្រសិនបើពួកគេគាំទ្ររបបលោកហ៊ុនសែនមែននោះដូច្នេះមានន័យថាលូត្រាតែតំណាងរាស្ត្រឬសមាជិកប្រសិទ្ធិសហព័ន្ធរបស់អាមេរិកធ្វើដំណើរទៅស្រុកខ្មែរទៅវាជារឿងផ្សេងមិនចឹងត្រឹមត្រូវហើយពេលខ្លះមនុស្សនាំគ្នាទៅទីនោះហើយនិយាយអ្វីតាមអ្វីដែលពួកគេចង់និយាយប៉ុន្តែជាថ្មីម្ដងទៀតលោកដឹងស្រាប់ហើយថាទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសកម្ពុជានឹងមិនអាចបន្តដូចពីមុនបាននោះទេដរាបណាលោកហ៊ុនសែនមិនព្រមផ្លាស់ប្ដូរទិសដៅរបស់គាត់ដើម្បីបង្វែរស្ថានភាពរបស់ប្រទេសមករកភាពប្រក្រតីឡើងវិញនិងបោះបង់ការដឹកនាំបែបប្រជាការដូចចោលហើយត្រឡប់ទៅគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យដូចដើមវិញនោះលោកថេតយូហូក្រុមគណៈកម្មការចំពោះកិច្ចរបស់គណៈបក្សសង្គ្រោះជាតិកាលពីពេលកន្លងទៅនេះនឹងបានជួបប្រជុំគ្នាក្នុងរដ្ឋធានី Washington ដើម្បីស្វែងរកនៅយុទ្ធសាស្ត្រនានាសម្រាប់តតាំងជាមួយរដ្ឋាភិបាលលោកហ៊ុនសែនពួកគេនិយាយថាប្រសិនបើរបបលោកហ៊ុនសែននៅតែមិនព្រមឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតទេពួកគេនឹងអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការបោះឆ្នោតតែម្ដងតើលោកយល់ស្របទៅនឹងយុទ្ធសាស្ត្រនេះដែរទេបាទខ្ញុំយល់ថាជាយុទ្ធសាស្ត្រល្អគណៈបក្សសង្គ្រោះជាតិជាតំណាងឲ្យសម្លេងរបស់ប្រជាពលរដ្ឋជាច្រើនហើយប្រសិនបើរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបក្សនេះចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតទេនោះជម្រើសល្អគឺកុំទៅបោះឆ្នោតតែម្ដងពេលនោះពលរដ្ឋខ្មែរទៅវិញទេដែលជាអ្នកដកហូតយកភាពស្រស់ច្បាប់នៃគណៈបក្សប្រជាជនកម្ពុជារបស់លោកហ៊ុនសែននោះសម្រាប់ខ្ញុំក៏ជំរុញឲ្យពលរដ្ឋខ្មែរធ្វើដូចនេះដែរមានតែប្រជាពលរដ្ឋខ្មែរប៉ុណ្ណោះដែលជាអ្នកកំណត់នៃជោគវាសនានៃភាពស្រស់ច្បាប់សម្រាប់ការបោះឆ្នោតនៅពេលខាងមុខនេះប្រសិនបើពលរដ្ឋភាគច្រើនកុំចេញទៅបោះឆ្នោតនៅក្នុងចំនួនដ៏ច្រើននោះវាគឺជាសញ្ញាមួយបង្ហាញដល់របបលោកហ៊ុនសែននិងពិភពលោកបានយល់ហើយក្នុងនាមយើងជាពលរដ្ឋអាមេរិកនិងរដ្ឋាភិបាលអាមេរិកនឹងឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរទាំងនោះបាទជាចុងក្រោយតើលោកមានអីផ្ដាំផ្ញើដែរទេដល់ពលរដ្ឋខ្មែរទូទៅនឹងបាទបាទអ្វីដែលខ្ញុំចង់ប្រាំផ្ញើទៅដល់ប្រជាពលរដ្ឋខ្មែរនោះគឺសហរដ្ឋអាមេរិកឈរជាមួយអ្នកនិងគ្រប់គ្រងអ្នកជានិច្ចយើងមានស្ថាប័ននីតិបញ្ញត្តិដែលជាអ្នកផ្ដល់អំណាចទៅដល់ប្រជាពលរដ្ឋដូច្នេះសូមកុំឲ្យបោះបង់ជំនឿរបស់បងប្អូនដែលតែងតែមានជាមួយនឹងសហរដ្ឋអាមេរិកនោះអីយើងនៅជាមួយនឹងបងប្អូនយើងឈរនៅខាងបងប្អូនហើយយើងបានយកចិត្តទុកដាក់ខ្លាំងណាស់ជាមួយនឹងអ្នកទាំងអស់គ្នាបាទសូមអរគុណច្រើនលោកថេតយូហូបាទបាទសូមអរគុណលោកតាំងសារ៉ាដាបាទបាទលោកអ្នកនាងជាទីមេត្រីងារមកព័ត៌មានជំវិញការឃុំខ្លួនលោកកម្មសុខាប្រធានគណៈបក្សសង្គ្រោះជាតិអេសវិញគឺលោកមិនត្រូវបានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលដោះលែងឲ្យមានសេរីភាពវិញទេជំវិញបណ្ដឹងសុំឲ្យលុបចោលសេចក្តីសម្រេចបន្តឃុំខ្លួនលោក6ខែទៀតនោះមេធាវីការពារក្តីហៅការសម្រេចនេះថាជារឿងអយុត្តិធម៌និងមានចរិតនយោបាយមេធាវីការពារក្តីលោកកម្មសុខាអ្នកស្រីមេងសុភារីឲ្យអាស៊ីសេរីដឹងថានៅក្នុងទស្សនវិជ្ជាច្បាប់លោកកម្មសុខាគួរតែត្រូវបានអនុញ្ញាតឲ្យនៅក្រៅឃុំដើម្បីឲ្យស្របតាមមាត្រា223នៃក្រមនីតិវិធីព្រហ្មទណ្ឌអ្នកស្រីមេងសុភារីបញ្យល់ថានៅក្នុងមាត្រា223នៃក្រមនេះមាន12ចំណុចដែលត្រូវឲ្យជន់ជាប់ចោតអនុវត្តពេលនៅក្រៅឃុំបណ្ដោះអាសន្នហើយករណីលោកកម្មសខាបើត្រូវបានអនុញ្ញាតឲ្យនៅក្រៅឃុំមិនត្រឹមតែអនុវត្តបានត្រឹម1ឬ2ចំណុចនោះទេគឺលោកអនុវត្តបានរហូតដល់ទៅទាំង12ចំណុចនោះតែម្ដងអ្នកស្រីមេងសុភារីថាលោកកម្មសខាមិនដែលមានបំណងរត់គេចពេញពីតុលាការម្ដងណាឡើយហើយចរិតលោកកម្មសខាកន្លងមកមិនដែលគេចចេញពីកម្ពុជាទេបើទោះជាលោកដឹងថានឹងត្រូវចាប់ខ្លួនក៏ដោយដូច្នេះមេធាវីយល់ថាចៅក្រមគួរតែដោះលែងឲ្យលោកកម្មសខាបាននៅក្រៅឃុំបណ្ដោះអាសន្ន
นครสามนาคาเป็นมวยปรกในทั้งที่ปรำปีใครอุสเพียนี่กรมประชาชุมนุมจะแวะตลาดกากรมปูลเหมือนบ้านอนุญาตอเมียนการนอมคลุนหรือกรรมสค้าโจลองสามนาคาเต้โดยครองสามนาคาเมียนแต่เมทวีดำนางใบรูปคือเมทวีเมย์สเพียรีลูกพายเฮงหนึ่งลูกจันเจงแต่ปนนอจำนายในขังใครตลาดกากรมปูลไอโนเวนเมียนปรวัติเนี่ยความตรอกนะปาสังครูเจ็ดประมาณมวยรอยเนี่ยเนื้อองกุ้ยตามส่วนจับบารงจำคลอมมือสาวนากาสำหรับเป็นได้กองกำลังประดาบบุตรหนึ่งระเนียงประราชิชรานตรบานดับกาเปียจุมวิญตลากาอย่างมุดมอมจากกรมตลาดตะบงในธนีพนมเป็นกาปิดไงตีปรามไคมินีบานสำหรับบรรทออคุมคลุนโลกรรมสกัดยาเปปุ่มมวยคายเตี้ยคร้อยปีเมทวีอาอังทาจากกรมโรคมันเคลื่อนพอตามโดยกาจอดประกันกับลองมองนุตีกรมเมทวีกบาลพัดดังจมตัวในกาคุมครูนุเพลียมเพลียมเตอร์สลาท้อก็ปันใต้สเพียเสิร์ฟส่วนในสลาท้อและสากาสำหรับบัตรลากาจวนเทียบหายบ้าเพลย์อ้อยพัดดังบรรทออเตอร์ตลากากำปูลอนุประเทศองกาคลอมมือสุดมนุอันตรายจีดูมันไรส์วอชประจำตบานาซีลูกฟิลโรเบิร์ตสันครอบจัดตกาบรรทออคุมครูนลูกกรรมสค้าทาจิกาประดิษฐ์ลางดับใบได้ผมเป็นจัดระบบกรมนี้ระบบโลกคนแสนได้เหมือนควอลควายอมปีปัญหาสุดมนุษย์หนึ่งนิติรัฐนุลาอีกับปัญตายเมดดังนอมระบบกรงพนมเป็นตายแต่ตำแหน่งกำพ่อจมพัวกาบรรทออคุมครูนมีปะปะชังแต่อ้อยมันไตรตลากาได้เหนือหน้าก็ดังได้ท่าตลากาสับทั้งไงสัตกรามกาบังกว่าบัญชีปีระบบกรงพนมเป็นแนววิพีนโยบายลงบันดาลเมียนีนอโยธาเหมือนอาจปรีบานตีจมพัวกาในลูกอยากบุญใช้หนึ่งลูกกรรมสค้าโปรการดอลเลนในการเลือกดำนายเลือกดำการลุกยักบนชายไอการดำนายประเทศปะขมายรูรุมเจ็ดวิ้งหนึ่งทั่วไอกระเนาะปะการดำนายจุดนั้นนโยบายแต่บกการดอลเลนลูกกรรมสาขาฮัตโดเชปรลเลนคลาไอเนื้อคราวคมวิ้งโดยชนะระบอบกรองพนมเป็นหนึ่งมันดอลเลนลูกกรรมสาขาหนึ่งมุนกาบอชนาทนุตีกับปัตตาอย่างนาลูกบดเมียนีท่าไอหนึ่งเมียนกาปลายพรวลเนเปได้กระเนาะการมาติกาเออรบจอดเตอร์ปิดนัดเมื่อสถานอภิปตัวดอลปฏิกรรมปุจิจุมวิ้งกาอนุกรุปนตุเตอร์กรมเมทวีกาเปียกระไดกำปองแต่ดัสนาสมโกนกระไดในคราวคมจุ่มตีปีหายหนึ่งดัจูนเตจากรมสืบสู่สลาดบงเรทนิพนมเป็นเนเปิลขังหมกบาลลูนในเนียงจิตติเมตรัยจุมวิ้งหนึ่งปอดมีนแต่ตองโลกรรมสคานิได้ยังชอบสายตู้ระสับตัวจมวิ้งหนึ่งโกนใส่จบองระบบโลกรรมสคาคือกัญญากรรมมโนบัชชาดำใบดังปอดมีนบันทามเตี้ยบาจุมรีบสู้กัญญากรรมมโนบัชชาบาทชาจุมรีบสู้บาดคานจูบคณียูไฮสังคมทากัญญาศกตกทอมดาเต้กับบันท้ายดังทาปีนี้ไอซาแต่ปกระบบกัญญาในแต่บันตอจบคงแต่ดาวตากัญญาจุลยังด้วยมาได้อมปีการได้ตลาการเนื้อแต่บรรทออคุมครูนลูกกรรมสคาไทม์ประมวยคายเตี้ยบรรทุกใบเจมิตวีท้าและคันในการคุมครูนบรรดาซอนนั้นกลัวตายเตยบานบำเพ็ญอาหายเหมือนเมียนไฮพอลไอเดเตยคุมครูนบรรทออเตบ้างจากการคุมครูนลูกกรรมสคาคือหยิบป้อนแต่เนื่องการบัชนาทางหมกมีอาเชมจีธาดารามนามันตอนมีน้ำสลายในโยบายแต่เช่นในขณะดักงอนกับปูหรือบ่อหรือบ่อนุ่มเป็นกับไงเต้นุ๊กลำนาคาพลอยฉบับในขนมใดหรือว่าหลุดกรรมสุขานั่นคือหนึ่งในตัดตายเขียนเยอะขึ้นท่ากาบัชนาถังมกโปรเซนบาประกฤตเตอร์ดาวเมียนวัตเมียนหลุดกรรมสุขาได้เชียร์ประเทียนปะได้เชียร์เมปะประช่างให้หนึ่งวัตเมียนหรือว่าทักการใดหรือว่ายังเพียงแต่ออกเหนียได้เชียร์มันไตรปะประช่างนั่นเต้กาบัชนาถังคือได้ขาดมันไตรบานตัวสกอได้อันตรายเต้ให้การประเชียร์หนึ่งจุดประเทศในวิบัติฝุ่นท่งท้าวชุมชีวิตท่าประวัติศาสตร์หนึ่งกับตราต่อโกนต่อเจ้าจีบิเซสมัยนี้ยังดังให้ท่าสิบจุนขมายเพชรานกดตามลานปอร์เมียนหนึ่งกับตราทัตตาเนี่ยมาทัวไอปฏิกรรมปุจิทะเลตะโรบิบัติมนคลอบัสนชีธนาดักนอมหนึ่งเนี่ยอยู่ใบบอกขมายเยอะเย็นเนี่ยสกาจองไทยระซาบกวดไทยระซาเกดมายเกติยุ่งบอกคล้วนลำไปกับไอประวัติศาสตร์เชสไกยังเติร์ดต่างออกเนียนั่งต่างออกเนียเราเรียบจำคลุ้นเตรียมเรื่องแบบนอสไรน์ไม่เท่าอย่างนั้นตอสไรปัญหาวิบัติโยบายนี่อ่อยบ้านบนกาบอชนาแต่ของรวบรวมเรียนกาตอเลงหรือกำศข้าเนื่องกาตอเนื่องกาเลือกตัวเลือกตัวทำมันเอาทุนโยบายแต่เลือกกรมสักการะหรือบอยิงพยมหรือขนมขณะปะฟังครูเชียร์จะได้พาชิมชื่อจิมกึศข้าการเหมือนแน่การจังเนี่ยการจังแซงพิชาแต่งร้ายนั่นคือบุบานพอลกับบานพอลเปรย์เบลีคลายได้เปรย์เบลียืมไว้ไปยืมตระการการสักษาเจ็บประกอบและโชเลอร์มูลฐานปุจิธาปไตสไรประหุปะประกอบเหมือนไรประไตสไรประหุปะสไรประหุปะดอยปัดบางปะประชังในทมเชียงเกย์ให้ยุปะโตโตมาบันล้อมนั่นเต้บาด
កញ្ញាការដែលផ្សះផ្សាជាត្រូវការពេលយូរអង្វែងឬក៏ដើម្បីអនាគតនឹងប្រយោជន៍ប្រជាពលរដ្ឋខ្មែរទូទៅយូរអង្វែងប៉ុន្តែពេលវេលាសម្រាប់គណៈបកសង្គ្រោះជាតិនៅក្នុងការចូលរួមការបោះឆ្នោតខាងមុខនិងការដោះលែងលោកកឹមសុខានេះគឺហាក់បីដូចជាគ្មានតម្រុយតទៅសោះហើយសេចក្តីសម្រេចរបស់តុលាការនៅថ្ងៃនេះគឺជាសក្ខីកម្មបញ្ជាក់បានថាលោកកឹមសុខាគ្មានពេលនឹងត្រូវបានដោះលែងនៅមុនការបោះឆ្នោតនេះទេដូច្នេះនៅសល់ពេលមិន
ោះលែងលោកកម្មសខាឬក៏រកដំណោះស្រាយមកដល់ពេលនេះពួកយើងខ្ញុំនៅតែបន្តតស៊ូទោះជាសល់10ថ្ងៃសល់ប្រហែលថ្ងៃក៏ដោយបន្តពីការបោះឆ្នោតក៏នៅតែបន្តតស៊ូដែរអ្វីដែលយើងអំពាវនាវពួកយើងខ្ញុំដែលជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យអំពាវនាវនឹងគឺអំពាវនាវឲ្យភាគីខ្មែរដទៃទៀតនឹងលះបង់ភាពមានះភាពចង់ឈ្នះចង់ចាញ់ដោយកំរោលពីព្រោះភាពមានះទាំងអស់នឹងអាចបានជោគជ័យតែពេលវេលាខ្លីទេពេលវេលាវែងខ្ញុំជឿជាក់ថាប្រជាប្រដ្ឋខ្មែរភាគច្រើនដែលយើងឃើញថាយ៉ាងតិចណាជាងកន្លះប្រទេសដែលជាអ្នកស្រឡាញ់ប្រជាធិបតេយ្យអ្នកដែលចង់បានការផ្លាស់ប្ដូរនឹងគឺពួកគាត់មិនមែនបើប្រទេសគាត់ប្រទេសនឹងប្រទេសយើងទាំងអស់គ្នាមិនមែនប្រទេសតែពួកអ្នកកាន់អំណាចឬក៏ពួកយើងខ្ញុំប្រមាណអ្នកប្រឆាំងនឹងទេគឺប្រទេសរបស់យើងទាំងអស់គ្នាខ្ញុំជឿថាប្រជាប្រដ្ឋខ្មែរមិនទុកឲ្យប្រទេសធ្លាក់ក្នុងវិបត្តិអញ្ចឹងទេហើយខ្ញុំក៏សូមអំពាវនាវដល់ភាគីម្ខាងទៀតកុំបិទភ្នែកបិទច្រមុះធ្វើជាអត់ដឹងអត់ឮអត់ដឹងថាប្រទេសកំពុងជួបប្រទេសនឹងគ្រោះថ្នាក់ហើយដោយសារទង្វើរបស់ការគៀបសង្កត់ការសារបង្ក្រាបប្រមាណរយៈពេលមួយឆ្នាំចុងក្រោយនេះគឺទង្វើទាំងអស់នឹងហើយដែលនាំឲ្យប្រទេសកម្ពុជាកាន់តែធ្លាក់ដុនដាបទៅធ្លាក់ដុនដាបទៅយើងឃើញថាប្រទេសយើងតាំងពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសមកបានរឺបន្តិចហើយឥឡូវនេះដូចជាត្រឡប់ទៅដើមវិញទាំងអស់មុនកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមិនមែនជាមោទនភាពទេទោះអ្នកជាអ្នកកាន់គណៈបកណាក៏ដោយហើយល្មមបើកចិត្តទទួលយកលទ្ធិប្រជាធិបតេយ្យខ្លះទៅវាព្រោះខ្លួនតាំងពី1900តាំងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីស91នេះព្រមហើយតើយើងចុះហត្ថលេខាទាំងអស់គ្នាហើយតើហេតុអីមិនគោរពកិច្ចសន្យាទាំងអស់ហ្នឹងគុំឲ្យគុំសង្ឃឹមថាប្រជាប្រដ្ឋចេះតែទុកឲ្យស្ថានភាពនឹងបន្តឲ្យពួកយើងខ្ញុំជាថ្នាក់ដឹកនាំគណៈបកសង្គមជាតិក៏ដូចជាអ្នកប្រជាធិបតេយ្យដទៃទៀតហ្នឹងគឺនឹងមិនអោបដៃនឹងមើលទេបាទកញ្ញាសំណួរចុងក្រោយតតងជាមួយនឹងស្ថានភាពសុខភាពលោកកឹមសុខាវិញម្ដងតាមមកដល់ពេលនេះសុខទុក្ខរបស់គាត់យ៉ាងដូចម្ដេចដែរកញ្ញាបានតតងគាត់ញឹកញាប់ប៉ុណ្ណាដែរបាទទៅព័ត៌មានដែលខ្ញុំទទួលបានគឺតាមរយៈម្ដាយខ្ញុំដែលទៅមើលគាត់ញឹកញាប់ពីមួយថ្ងៃគាត់ទៅមើលម្ដងគឺស្មារតីរបស់គាត់ត្រូវការការវះកាត់គាត់ត្រូវការការវះកាត់តាំងពីមុនរបស់ឆ្នោតឃុំសង្កាត់ម្ល៉េះតែដោយសារគាត់ទទួលរបស់ឆ្នោតឃុំសង្កាត់គាត់ទៅវិយពេលវះកាត់ស្មារតីគាត់បោះឆ្នោតហើយគាត់ខ្ញុំសង្កាត់ហើយគាត់រវល់ចុះពង្រឹងរចនាសម្ព័ន្ធខាងក្រោមដើម្បីត្រៀមខ្លួនសម្រាប់បោះឆ្នោត2018នេះជាងគាត់ពន្យាការវះកាត់ស្មាគាត់ទៀតទៅសប្ដាហ៍ថ្ងៃនេះគាត់មានបញ្ហាស្មាគាត់ឈឺដល់ឆ្អឹងគាត់នឹងគេត្រូវគេប្រើពាក្យថាឆាបនឹង laser នឹងហើយនឹងមានចេញបច្ចៈបញ្ជាពីពេទ្យរបស់គាត់នៅសង្កពួរតាំងពីមុនបោះឆ្នោតគុំសង្កាត់ម្លេះជាងបញ្ហាគាត់សប្ដាហ៍ថ្ងៃនេះគឺគាត់ត្រូវការវះកាត់ស្មាបាទកញ្ញាសូមអរគុណកញ្ញាដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានសម្ភាសន៍នៅពេលនេះបាទសូមជម្រាបលាត្រឹមប៉ុណ្ណេះសិនចាសូមជម្រាបលាចាសូមអរគុណបាទ